នេះគឺជា smartphone ស៊េរីថ្មីមួយទៀតរបស់ក្រុមហ៊ុន Camfone model E Note 6ដែលមានសមត្ថភាពល្អបង្គួរនិងមានរូបរាងខុសប្លែកពីស៊េរីមុនៗហើយថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញលក្ខណៈសម្បត្តិរបស់ Camfone E Note 6នេះចង់ដឹងថាវាមានលក្ខណៈសម្បត្តិពិសេសអ្វីខ្លះនោះសូមតាមដានជាមួយខ្ញុំទាំងអស់គ្នា E Note 6មានផ្ទៃខាងក្រោយរាងកោងផ្នែកកែមនិងសន្ទះក្រោយរបស់វាមានសភាពភ្លឺរលោងស្រដៀងទៅនឹង Galaxy Note 5ដែរហើយវាមានវ៉ាន់ស្រោបទៅដោយអាលុយមីញ៉ូមនិងមានរាងទៀលនៅជ្រុងកែមខាងលើម្យ៉ាងទៀតវាមានរាងស្ដើងនិងមានទម្ងន់ស្រាលល្មមដែលមើលទៅគួរឲ្យចង់ចាប់កាន់ប្រើប្រាស់ក៏លេខមួយមើលនៅក្នុងប្រអប់របស់វាយើងសង្កេតឃើញមានកាសដុំសាកថ្មម្ជុលចាក់ SIM ខេសទូរស័ព្ទនិងថ្មចំនួន1ផងដែរបើយើងដោះសន្ទះខាងក្រោយចេញយើងនឹងឃើញមានរន្ធដាក់ Memory Card និងរន្ធដាក់ SIM Card ប្រភេទ Micro ចំនួន2ដែលអាចប្រើប្រាស់ប្រព័ន្ធ 4G បានប៊ូតុងបិទបើកនិងប៊ូតុងដំឡើងមិនថយសម្លេងស្ថិតនៅជំនៀងផ្នែកខាងស្ដាំទូរស័ព្ទរីឯរន្ធដោតកាសប្រភេទ 3.5 មីលីម៉ែត្រនិងរន្ធសាកថ្មស្ថិតនៅផ្នែកខាងលើរន្ធស្រូបសម្លេងនិងរន្ធបំពងសម្លេងស្ថិតនៅផ្នែកខាងក្រោមទូរស័ព្ទដូច្នេះបើទោះបីជាយើងប្រើទូរស័ព្ទនៅលើតុក៏យើងនៅតែអាចស្ដាប់តន្ត្រីបានដោយគ្មានការរំខានមិនដូចរន្ធបំពងសម្លេងដែលស្ថិតនៅផ្នែកខាងក្រោយខ្នងទូរស័ព្ទនោះទេ E Note 6មានអេក្រង់ 5.5 អ៊ីងប្រភេទ IPS អាចបង្ហាញរូបភាពបានច្បាស់ក្នុងកម្រិត HD 1280x720 pixel ជាមួយនឹងដងស៊ីតេអេក្រង់ 268 PPI សមត្ថភាពអេក្រង់របស់វាឲ្យយើងទស្សនាវីដេអូឬមើលរូបភាពផ្សេងៗបានល្អគួរសមហើយវាក៏មិនបណ្ដាលយើងឈឺភ្នែកនោះដែរនៅពេលដែលសម្លឹងមើលអេក្រង់របស់វាក្នុងរយៈពេលយូរ smartphone មួយនេះមានកម្លាំងម៉ាស៊ីនល្អបង្គួរអាចឲ្យយើងដំណើរការហ្គេមដែលមានក្រាហ្វិកមធ្យមនិងហ្គេមដែលមានក្រាហ្វិកធំមួយចំនួនបានរលូនគ្រាន់បើដោយវាដំណើរការដោយបន្ទះឈីបប្រភេទ MediaTek MT6735 ដែលមាន CPU ចំនួន4គ្រាប់ដោយល្បឿន 1.3 GHz និងមាន RAM ទំហំ 2 GB E Note 6មាន GPU ប្រភេទ Mali T720 ហើយទូរស័ព្ទនេះមានអង្គផ្ទុកទិន្នន័យ 16 GB ជាប់នៅក្នុងម៉ាស៊ីនតែម្ដងហើយយើងក៏អាចបន្ថែម Memory ខាងក្រៅបានដល់ទៅ 128 GB ទៀតផង E Note 6មានផ្ទៃ Interface ដូចគ្នាទាំងស្រុងទៅនឹង Stock Down របស់ Google ដោយវាដំណើរការដោយប្រព័ន្ធប្រតិបត្តិការ Android 5.1 Lollipop ហើយ smartphone កម្រិតល្អបង្គួររបស់ Camfone មួយនេះក៏មានភ្ជាប់មកជាមួយនឹងមុខងារទូទៅមួយចំនួនផងដែរដូចជាមុខងារគូសពីរដងដើម្បីបិទអេក្រង់និងចុចប៊ូតុងបន្ថយសម្លេងជាប់នៅពេលដែលអេក្រង់ងងឹតដើម្បីចូលទៅកាន់កាមេរ៉ាដូចនេះវាមានភាពងាយស្រួលនៅពេលដែលយើងចង់ថតរូបម្ដងម្ដងដោយមិនចាំបាច់ដោះសោចូលទៅកាន់កាមេរ៉ានោះទេកាមេរ៉ាខាងក្រោយនៃ smartphone នេះមានទំហំ13 megapixel និងកាមេរ៉ាខាងមុខមានទំហំ5 megapixel ទាំងកាមេរ៉ាមុខនិងកាមេរ៉ាក្រោយរបស់ smartphone នេះសុទ្ធតែបំពាក់នៅ flash ចំនួនពន្លឺមួយគ្រាប់ចំពោះរូបភាពដែលថតចេញមកមានគុណភាពល្អបង្គួរអាចទទួលយកបានតែនៅកន្លែងដែលមានពន្លឺគ្រប់គ្រាន់និងនៅកន្លែងងងឹតទូរស័ព្ទមួយនេះមានថាមពលថ្មទំហំ 3000 មីលីអំពែរដែលថាមពលថ្មប៉ុននេះអាចយើងប្រើប្រាស់បានរយៈពេលពេញមួយថ្ងៃបើយើងបើកពន្លឺអេក្រង់ត្រឹមពាក់កណ្ដាលហើយបើយើងលេងហ្គេមឬបើកអ៊ីនធឺណិតរយៈពេលយូរនោះថ្មរបស់វាក៏ស្រកទៅតាមនឹងដែរ Camfone E Note 6មានលក់នៅលើទីផ្សារក្នុងប្រទេសកម្ពុជាយើងហើយក្នុងតម្លៃ 556,000 រៀលឬស្មើនឹង $139 បើអ្នកចង់ស្វែងរក smartphone ដែលមានតម្លៃសមរម្យនិងមានសមត្ថភាពល្អបង្គួរអ្នកអាចជ្រើសរើសយក E Note 6នេះបានព្រោះវាមានរូបរាងខុសប្លែកពីស៊េរីមុនៗហើយបើមើលមួយផ្លែតវាពិតជាស្រដៀងទៅនឹង Galaxy Note 5មែនទែនជាមួយនឹងផ្ទៃខាងក្រោយរាងកោងរបស់វាអាចតម្លៃរបស់វាក៏ធូរថ្លៃអាចទទួលយកបានផងដែរអរគុណអ្នកទាំងអស់គ្នាដែលបានចំណាយពេលវេលាតាមដានទស្សនាវីដេអូមួយនេះកុំភ្លេចចុច Like និង Subscribe YouTube Channel របស់ Cambo Report ដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀត